ំណាយពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដ៏ល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែអ្នកពោសសើរថាក្បាច់គុណខ្មែរខ្លាំងៀបដូចដំរីសាយគ្រាន់តែវាយមកដៃផាំងលាន់ថ្មងលងឿងក្បាលជង្គង់ហោះកែងឆេះអាចស្លាប់បាត់សំខាយនៀកវត្តទាំងទុយកែងមកខ្លាំងដូចខ្លាយគ្រាន់តែលឺតែខ្មែរវាយអ្នកខ្លាញ់ញួយដូចឆ្មាក្បាច់ខ្មែរពិតជាខ្លាំងមែនមែនខ្ញុំចេះតែថាបើមិនជឿសាក់មើលទៅតែខ្លាំងបើប៉ុណ្ណាវាយទី1ទៅ1គ្មានតែព្រៃខ្លាច់ណាណាគ្មានតែព្រៃខ្លាច់ណាណាទេយកកំភ្លើងគេបាញ់ខាងកណ្ដាប់ដៃមហាកម្លាំងខ្លាំងដូចរត់ក្រោះក្លាប់សក់ឲ្យបកព្រាមឈាមដូចកពស់អស់ហោជាមិនតាមចំោះស្ទុះហូតទាំងអស់គ្នាអ្នកមើលគ្រប់ឆ្លើយចាស់ដៃមនីមនីឲ្យលន់មាត់ពុធនីតែកម្ពុជាពិតជាខ្លាំងមើលទៅគូប្រកួតសន្លប់ដូចជាត្រីអាំងប៉ះអ្នកខ្លាំងដូចជាត្រីអាំងឯដូចជាដីអាំងយ៉ាងណាយ៉ាងណាយ៉ាងណាយយ៉ាសិល្បៈគុនខ្មែរបាញ់គុនបុរាណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិយូរលង់មានប្រវត្តិដ៏អស្ចារ្យក្បាច់គុនបុរាណខ្មែរមានចម្លងពីណាស់បានបន្សល់ទុកមកឆ្លាក់លើប្រាំងសិលាការពារប្រទេសជាតិមាតុភូមិម៉ែដែនដីដ៏អស្ចារ្យទុកឲ្យក្មេងជំនាន់ក្រោយថាតើរៀនថែរក្សាព្រៃទៅចងចាំទុកកេរដំណែលពីដូនតាកុំឲ្យគុនខ្មែរនេះបាត់បង់លិចលង់នៃត្រីមច្ឆាបាត់ទៅនៅក្នុងទឹកព្រមហើយឲ្យឆ្លេះឆ្លាថែគុនខ្មែរឲ្យលបីដឹកបាសីហោះអើលើវិហាឲ្យមានសាយទៅទូចាំងលោកាឲ្យគេពោសសើរថាអស់ចាមែនអស់ចាមែនអស់ចាមែនគុនខ្មែរខ្ញុំមិនខ្លាចត្រីទៅវាយក្បាច់គុនខ្មែរពីប្រដាល់សេរីទូយន់ក្នុងទឹកខ្ញុំសោតយកជើងក្បាច់ខ្ញុំមិនខ្លាចត្រូវតែវាយក្បាច់គុនខ្មែរពីប្រដាល់សេរីក្បាច់គុនបុរាណខ្មែរតែតែបានជោគជ័យខ្ញុំមិនខ្លាចត្រូវតែវាយក្បាច់គុនខ្មែរពីប្រដាល់សេរីក្បាច់គុនបុរាណខ្មែរមិនខ្លាចដល់ណាអីយ៉ាសំឡេងជួងឆាបឆក់កម្លាំងខ្ញុំរយពាន់អ្នកមើលក្រោកច្រោះព្រៀបដូចជារង្វាន់បង្កើននៅកម្លាំងខ្ញុំតតាំងបន្ទាន់ខ្ញុំរំលឹកគុណគ្រូក្បាច់រាហ៊ូចាប់ច័ន្ទហនុមានតំណាយរិទ្ធព្រះរាមពណ៌សីមាក្រោកឆក់នេះព្រមមុខបួននិងព្រះរាមថ្លៃសរកម្មករជីកដបងក្បាច់អន្ទ្រីតំណាយរិទ្ធកម្មករជួយស្រីមានមេម៉ាយតែខ្លួនក្បាច់កាច់ឆាច់ហើយសេះហោះរីកសីបោះលៀនខ្ញុំទាត់កាត់ចានបក់នាវត្តកន្ទុយកាច់មកគាត់មកកាយរស់កូឡាសក់ខ្ញុំធាក់ទុលមេឃមកកប៉ានឹងព្រះរាមថ្វាយផ្កាគូយន់ក្នុងចិត្តខ្ញុំសូនប្រគាថាខ្ញុំសូនយកចេញប្រដាសេរីអស់ចាប្រដាសេរីអស់